bây giờ một tam đàn tại tông những cái update ở đó ChatGPT 5 đại vì tầm trình tại ngày mấy tại tông những cái bậc pra ở đó vì update mình là ChatGPT nó cứ update từ công việc mùi tiệt đại bằng phone cô tại chắp vào lời vì mình đây tha vì cứ chỉ một page để lịch lô đối với mà mình chạy chẳng tha thu đó AI từng đại dương miền từ ChatGPT, Gemini, Grok, DeepSeek, Quen hay năng POE hay năngประเภท tool ផ្សេងទៀតប៉ុន្តែខ្ញុំបានលើកមកតែ6នឹងទេដែលវាជាលក្ខណៈនៃការប្រើប្រាស់ជាទូទៅហើយបងប្អូនក៏បានដឹងហើយថា tool ដែលល្អដែលវាប្រើច្រើនអានេះយើងសំដៅទៅលើតែប្រភេទ tool នៅក្នុងការស្រាវជ្រាវឬក៏ការទៅសេអីផ្សេងទេបាទប៉ុន្តែបើនិយាយពី tool ផលិតហ្មងវាដឹងតែ Gemini ហើយនឹង Flow វាដឹងតែនៅក្នុង top ហើយនៅក្នុង top ដែលវានៅការផលិតវីដេអូយើងបានច្រើនបាទឥឡូវយើងមកមើលតើតើការប្រើនៅពេលបងប្អូនចូលវានឹង update ទៅលើទាំងអស់ហ្នឹងគ្រាន់តែអ្វីដែលសំខាន់វានឹងចេញទៅលើ introduction ទៅលើGPT 5បាទអានេះលើដែលយើងប្រើ plus វាអាចមាន smart text model more បាទអានេះគឺវាកំពូលហើយតែវាត្រូវការបង់បាទអញ្ចឹងបងប្អូនបានមើល free អីវាបានតិចទេបាទនេះ intelligent for everyday task វាបានតែ limit ទៅលើ file upload limit ទៅលើ slower image generation limit deep research ហើយនឹង limit ទៅលើ memory context ប៉ុន្តែនៅពេលដែលអ្នកគ្នាបានបង់លុយ$20ក្នុងមួយខែវាមានច្រើនបាទវា access ទៅលើ ChatGPT 5ជាមួយនឹង advanced agent ផ្សេងៗមកនៅក្នុងហ្នឹងខ្ញុំក៏មិនអានច្រើនដែរប៉ុន្តែបើមួយឆ្នាំ200ហ្មងវាសឹងតែវា maximum គឺវាខ្លាំងហើយបាទខ្ញុំត្រឡប់ទៅវិញតកតងនឹងមកមើលទាំងអស់គ្នាអញ្ចឹងបងប្អូនបានលើ research ហើយអានេះគឺជាកន្លែងដែលបងប្អូនអាចupload មួយអាចជា photo ឬក៏ជា file ដែលបងប្អូនអាចប្រើទៅលើ file PDF ដើម្បី summarize ឬក៏សង្ខេបអីមួយឬក៏បកប្រែអីមួយវាជួយបានច្រើនអានេះគឺជាការសិក្សានៃការរៀន study and learn អានេះការបង្កើតរូបភាព create image បាទនេះ think longer បាទការគិតទៅវិញឆ្ងាយ deep research មានថាការស្រាវជ្រាវបន្ថែមទៀតបាទអានេះតើតើ web អីផ្សេង Canva ផ្សេង connect ទេខ្ញុំអត់បាននិយាយពីហ្នឹងទេខ្ញុំគ្រាន់តែប្រាប់ប៉ុណ្ណឹងគឺបងប្អូនអាចមើលខ្លួនឯងអ្វីជាភាពខុសគ្នានៅក្នុងនេះវាគឺជាការ search chart ដែលយើងបានមើលផ្សេងមានថាយើងបានស្រាវជ្រាវសិក្សាទៅលើអ្វីដែលយើងបានស្រាវជ្រាវពីមុនមកគឺវាតម្កល់នៅក្នុងហ្នឹងខ្លះហើយនេះជា library ហ្នឹងគឺវាបានផ្ទុកទៅលើអ្វីដែលបងប្អូនបានធ្វើពីមុនមកដោយរូបភាពខ្ញុំបានធ្វើនេះគឺសិតតែរូបភាពនៅក្នុងហ្នឹងហើយបាទអញ្ចឹងវាបានផ្ទុកទៅនៅក្នុងបានទៅលើ template បាទ template នេះជាគំរូមួយបាទវាជាគំរូមួយបាទនេះអត់មានទេយើងមកមើល Sorya នេះវាគឺជាប្រភេទនៃការផលិតវីដេអូដែរបាទតែខ្ញុំអត់បានយកមកបរៀនទេដោយសារវាស្មុគស្មាញពេកខ្ញុំក៏អត់យកមកបរៀនដែរបាទខ្ញុំអត់បង្ហាញទេពីចុចមកបងប្អូនមើលរូបភាពឲ្យខ្លួនឯងទៅហើយវាយអីផ្សេងខ្ញុំអត់បង្ហាញនឹងទេបាទនៅក្នុង GPT នេះគឺជាកន្លែងដែលបងប្អូនមកមើលវាថាតើនៅក្នុង ChatGPT វាបានបង្រៀនអីខ្លះនៅក្នុងហ្នឹងអានេះជា topic បាទ topic បាទជា feature វាដែលវាអាចមាន write to write for me scholar GPT បាទនេះគេអានដូចជា consent ខ្ញុំអត់សូវចេះអានទេបាទស្អីអានេះ AI PDF drive ដែលវាអាចឆាតជាមួយយើងបង្កើតហើយនឹងរៀបចំឲ្យយើងបានបងប្អូនអាចចុចមើលមួយទៅបាទអានេះជា training most popular GPT by our community វាមាន astrology bird ChatGPT ផ្សេងក្នុងហ្នឹងវាមានច្រើនបងប្អូនអាចចូលមើលអានេះ create image អានេះ bro ផ្សេងហ្នឹងអានេះតកតងនឹងវាឲ្យដូចជាការបង្កើតដោយ team បាទនេះ daily ក្នុងហ្នឹង hot mood អី color ហើយយើងមាន more ផ្សេងមកតកតងនឹងអស់នេះបាទវាមានច្រើនដែរតកតង write ផ្សេងនៅក្នុងនេះបាទនេះ write តកតង writing នេះគឺការសរសេរបាទនេះជា song maker ជាទីអាចបង្កើតនៅក្នុង music បានបាទនេះគឺវាមានចេញអីផ្សេងនៅក្នុងហ្នឹងអានេះគឺជាផលិតភាពដែលយើងហៅថាជា product ហើយជាមើលខ្ញុំមានពេលខ្ញុំនឹងលំនាំមួយក្នុងហ្នឹងដើម្បីឲ្យបងប្អូនមើលផ្សេងខ្ញុំគ្រាន់តែមើលគំរូអានេះគឺជា productivity លទ្ធភាពនៃការបង្កើតវាមានអាចវីដេអូផ្សេងខ្ញុំក៏បង្ហាញនៅក្នុងនេះសិនបាទពេលខ្លះខ្ញុំមិនតបានស្រាវជ្រាវអស់ពីហ្នឹងដែរបងប្អូនអាចមើលបន្ថែមខ្លួនឯង research analyst បាទការអប់រំក្នុងនេះបងប្អូនមើលទៅបាទនេះសិតតែមានច្រើននៅក្នុងហ្នឹងវា update ថ្មីច្រើនតាក់ទងទាំងអស់នេះហើយអានេះគឺជាប្រភេទដែលគេហៅថាជា
lifestyle បាទជា lifestyle daily មាន logo ការគូ logo នៅក្នុងបាទហើយ program បាទនេះជា program ដែលយើងអាចប្រើនៅក្នុងនេះបានតែតង program ការសេ code ការសេអី Tesla នេះក្នុងនោះដែរបាទដូចជាវាមានតែប៉ុណ្្នឹងយើងត្រឡប់ទៅមើលថាថ្មីនេះវាមាន write មួយគ្នាក៏បានដែរបាទ research education daily មាន programming នៅក្នុងនោះបាទនឹងគឺជាប្រភេទនៃការប្រើប្រាស់របស់វាអញ្ចឹងខ្ញុំគិតថាដូចវាមិនមានអីបង្ហាញទេគឺអាស្រ័យទៅលើបងប្អូននឹងការប្រើប្រាស់ទៅលើវាគឺកាន់តែអនុវត្តកាន់តែប្រើវាកាន់តែយល់ពីអ្វីដែលយើងបានព្យាយាមនឹងការប្រើអស់នោះបាទខ្ញុំមានចេញតែប៉ុណ្្នេះហើយបងប្អូនអាចសិក្សាបន្តទៀតចាំមេរៀនក្រោយៗទៀតខ្ញុំនឹងបន្តទៅលើ update ថ្មីបាទអរគុណយើងជួបគ្នាសម្រាប់វីដេអូក្រោយទៀតបាទ